បាទស្រីបងប្អូនខ្ញុំឆ្ងល់ស្រុកយើងឥឡូវដូចជាចម្លែកណាបងប្អូនដូចចម្លែកទៅចម្លែកទៅមិនខ្ញុំមើលយូរទៅដូចចង់ទៅដូចពួកប្លុកកូរ៉េខាងជើងមិនទេឥឡូវធ្វើស្អីក៏ដោយក៏ត្រូវតែមានញ៉ាត់អាស្អីក៏មានញ៉ាត់ឥឡូវសំបីតាអាអេបឃូលអេបហ្នឹងក៏សិតតែមានពួកលឹកញ៉ាត់លឹកអីអីណាប្រកាសគ្រប់ត្រួតប្រើតែខ្ញុំធ្វើអញ្ចឹងធ្វើអីរបស់ណាត្រូវចាំរបស់ស្អីក៏ដោយបើវាល្អវាមានប្រសិទ្ធភាពណាវាទូលំទូលាយពីមានស្តង់ដាមិនសបផ្សាយច្រើនទេមនុស្សគេត្បល់ក្បាលទៅប្រើឯងហ្មងហេតុតែកាលណារបស់ណាក៏ដោយបើមានញ៉ាប់មានស្អីមកបខំដូចលក្ខណៈចេញមកដូចបខំឲ្យគេប្រើចង់ឲ្យគេប្រើណាគេលែងប្រើឯអស់ហ្នឹងច្បាប់ធម្មជាតិវាអញ្ចឹងហើយគាត់ឲ្យចាំកុំជាតាធ្វើស្អីមួយភ្លាវភ្លាវពេកធ្វើអញ្ចឹងណាមនុស្សគេលែងប្រើគាត់ទៅស្អប់គេលែងចង់ប្រើហ្មងស្បីខ្ញុំក៏ដោយខ្ញុំដំបងខ្ញុំដោនឡូតអេបហ្នឹងតាបងប្អូនខ្លួនឯងខ្ញុំដោនឡូតបានហើយអីម្ដងហើយដល់ទៅពេលខ្ញុំឃើញចេញញ៉ាប់មកដូចទឹកខ្ជុះពេកខ្ញុំលែងប្រើខ្ញុំលុបចោលវិញទៅពេលខ្លះដូចជាពេកមើលទៅដូចជ្រេងហ្មងអរគុណ